អត់ហ៊ានឲ្យខ្លាចដែរចាប់ពេញពេញដៃមែនមិនតែខ្លាចខំណាពីព្រោះមាត់នេះខំអត់លែងទេឥឡូវយើងឲ្យវាហត់ដីមកមកហត់បានប្រហែលអាយ៉ាអត់បងចង់ហត់ទេគេធ្វើគេសិលតាមពិតចងំអញ្ចឹងបើកតុយនេះបើយើងកាន់ខាងធ្ងន់តិចអាចនឹងផ្ដាច់កតុយហើយដោយសារអីអឺវាមានគេហៅថាវាអាចគេនិយាយថាញៀនពិសេសអាចផ្ដាច់កតុយខ្លួនឯងបានដោយមិនបាច់ឲ្យយើងទៅធ្វើអីធ្ងន់នេះវាគាត់ថាចាំវាចង់ផ្ដាច់តាណាវាអាចផ្ដាច់តានឹងបានហើយអានេះមើលទៅដូចជាមិនតាន់ដែរបានដាច់អូដាច់ដាច់ម្ដងនេះដាច់ត្រឹមនេះដាច់ត្រឹមនេះម្ដងតែខ្ញុំមកមើលមុខពិតធាតពិតបាគេម្ចាស់សំលេងណាចាស់សំលេងនៅរឿងមើលក៏យំរាល់យប់ហ្នឹងតែបើនៅព្រៃប្រហែលជាមិនហ៊ានយំទេអាមិនទេសភាព។